ចាសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីច្រើនសញ្ញាបយផាកនសម្លឹងមើលកូនប្រុសទាំងពីរលោកព្រាបសវណ្ណមិនដាក់ភ្នែកពេលមកកម្ពុជាម្ដងនេះចូលរួមពិធីសម្ពោធផលិតផលថែរក្សាសម្រស់របស់ក្រុមហ៊ុនមួយកាលពីយប់មិញកំពូលតារាសម្ដែងថៃបយផាកនបានអង្គុយមើលកូនប្រុសទាំងពីររបស់លោកព្រាបសវណ្ណជារៀងរាល់មិនដាក់ភ្នែកសំបីតែបន្តិចមិនថាតែសកម្មភាពជារៀងរាល់របស់សវណ្ណមនីនេះនិងសវណ្ណសេរីវុឌ្ឍនោះទេសំបីតែពេលឈរថតជុំគ្នាក៏បយផាកនសម្លឹងមើលកូនប្រុសព្រាបសវណ្ណមិនដាក់ភ្នែកដែរដែលជាមូលហេតុធ្វើឲ្យហ្វេនមួយចំនួនមានការចាប់អារម្មណ៍និងងឿងឆ្ងល់មិនស្ទើរនោះទេរហូតធ្វើឲ្យមតិខ្លះបានលើកឡើងថាប្រហែលជាបយផាកនមិននឹកស្មានថាកូនប្រុសទាំងពីររបស់លោកព្រាបសវណ្ណមិនត្រឹមតែពូកែច្រៀងរាំនោះទេថែមទាំងស្រស់សង្ហាទៀតផងពិសេសមានអ្នកគាំទ្រច្រើនពេលចាញ់ច្រៀងធ្វើឲ្យហ្វេនហ្វេនស្រែកហ៊ោមិនចាញ់ខ្លួននោះឡើយចាគឺកំពូលតារាសម្ដែងលោកបយផាកនគឺយប់មិញនេះបានចូលរួមនៅក្នុងពិធីសម្ពោធផលិតផលថែរក្សាសម្រស់ចានរបស់ក្រុមហ៊ុនមួយកាលពីយប់មិញបានធ្វើឲ្យแฟนๆជាច្រើនមានការងឿងឆ្ងល់ហើយក៏មានមតិសន្និដ្ឋានជាច្រើនផ្សេងៗគ្នាចាដោយលោកបានសម្លឹងមើលកូនប្រុសទាំងពីររបស់លោកព្រាបសវណ្ណដោយមិនដាក់ភ្នែកនោះឡើយចាគឺថាកូនប្រុសទាំងពីររបស់លោកព្រាបសវណ្ណគឺសវណ្ណមនីនាហើយនិងសវណ្ណស្រីវុធចាគឺបានសម្ដែងនៅលើឆាកគឺបានធ្វើឲ្យលោកសម្លឹងមើលមិនដាក់ភ្នែកហើយសំបីតែពេលឈរថតរូបជុំគ្នាក៏លោកសម្លឹងមើលកូនប្រុសរបស់លោកព្រាបសវណ្ណដែរចាធ្វើឲ្យហ្វេនជាច្រើនឆ្ងល់ហេតុអីក៏លោកមើលបែបនេះចាចំណែកឯប្រិយមិត្តទាំងអស់គ្នាវិញតើយល់យ៉ាងណាដែរចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា